សាឡារាជធានីភ្នំពេញលេខ645ឆតចសមជម្រាបជូនលោកប្រធានគណៈបកសង្គ្រោះជាតិកម្ពុជាស្ដីពីការធ្វើមហាបដកម្មអហិង្សានៅទីលានប្រជាធិបតេយ្យដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2013របស់គណៈបកសង្គ្រោះជាតិយង លិខិតចោះថ្ងៃទី2ខែកញ្ញាឆ្នាំ2013របស់គណៈបកសង្គ្រោះជាតិកំណត់ហៅប្រជុំថ្ងៃទី3ខែកញ្ញាឆ្នាំ2013នៅសាលារាជធានីភ្នំពេញលិខិតលេខ1427ស.ជ.ន.ចោះថ្ងៃទី5ខែកញ្ញាឆ្នាំ2013របស់ក្រសួងមហាផ្ទៃតបតាមការវ th និងយោងខាងលើខ្ញុំសូមជម្រាបជូនលោកប្រធានជ្រាបថា បន្ទាប់ពីកិច្ចប្រជុំពិភាក្សាលើការតទួលខុសត្រូវនឹងកិច្ចសហការរវាងសន្តិសុខសវត្ថិភាពនឹងសំណាក់ធនបសាធិរណៈក្នុងការធ្វើប ਹਾ បតកម្មអហិង្សារបស់គណៈបកសង្គ្រោះចិត្តនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2013រវាងសាលារៀនទីនីភ្នំពេញនិងដំណាងគណៈបកសង្គ្រោះចិត្តរួចមកក្រសួងមហាផ្ទៃសម្រេចផ្តល់គោលការណ៍ដោយខាងក្រោម1អនុញ្ញាតឲ្យគណៈបកសង្គ្រោះចិត្ត ធ្វ the the ើមហាបតកម្មដោយសន្តិវិធីនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2013ចាប់ពីម៉ោង7:00នាទីព្រឹកដល់ម៉ោង12:00នាទីថ្ងៃត្រង់នៅទីលានប្រជាធិបតេយ្យដែលបានប្រមព្រៀងគ្នារវាងសាលារៀនទានីភ្នំពេញនិងតំណាងគណៈបកសង្គ្រោះជាតិក្នុងកំណត់ហេតុប្រជុំថ្ងៃទី3ខែកញ្ញាឆ្នាំ2013 2 អនុញ្ញាតឲ្យមានបតកកចូលរួមនៅក្នុងចំនួនមិនលើសពី10000នាក់ដែលជាចំនួនអតិបរមាសមាមាត្រទៅនឹងទំហំនៃទីលានប្រជាធិបតេយ្យ3បតកម្មដោយសន្តិវិធីនេះត្រូវដំណើរការនៅទីលានប្រជាធិបតេយ្យតែមួយគត់និងហាមដងហាយក្បួនបតកម្មតាមដងផ្លូវនានាក្នុងរាជធានីភ្នំពេញ4 ហាមការបោះជំរុំណាមួយដើម្បីបន្តធ្វើការជួបជុំនៅទីលានប្រជាធិបតេយ្យឬនៅកន្លែងសាធារណៈផ្សេងៗដើម្បីធានាបាននូវសន្តិសុខសវត្ថិភាពសន្តិបថ្នប់សាធារណៈក្នុងការធ្វើមហាបដកម្មដោយសន្តិវិធីខាងលើលោកប្រធានត្រូវសហការឲ្យបានល្អជាមួយអាជ្ញាធរមានសមត្ថកិច្ចនិងត្រូវគ្រប់ឲ្យបាន្មឹងមាត់តាមសមរម្យចំនូរបីភាសាគ្នាកន្លងមក សាឡារេយធនីភ្នំពេញមានក្តីសង្ឃឹមជាជាលឺស្មារតីទៅទួខខត្រូវខ្ពស់របស់លោកប្រធានដោយຈັດចែងឲ្យស្របទៅតាមគោលការណ៍ច្បាប់ជាធរមានសូមលោកប្រធានទទួលនៃការរាប់អានអំពីខ្ញុំធ្វើនៅរេយធនីភ្នំពេញថ្ងៃទី5ខែកញ្ញាឆ្នាំ2013អភិបាលនៃគណៈអភិបាលរេយធនីភ្នំពេញហតលែកខេននឹងត្រាបាសសជាតពង